សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរឿងកំពុងតែកក្រើក Facebook តើបើឬអត់ថាសម្បកក្រៅលោកវិរៈសិន័យមុខក្មេងមានកូន3ហើយចាតើរឿងនេះពិតឬក៏អត់យើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាកាលពីម្សិលមិញនេះបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរឿងរូបថតលោកវិរៈសិន័យមានមុខក្មេងបន្ទាប់ពីគណនី Facebook ឈ្មោះថាយ៉ងហេងសរសេរនិងភ្ជាប់រូបមួយសញ្ញាខាងក្រោមថាទាយមើលថាគាត់អាយុប៉ុន្មានកម្ពស់ប៉ុន្មានទម្ងន់ប៉ុន្មានត្រូវតាមលក្ខខណ្ឌរបស់នគរបាលជាតិមើលទៅដូចជាក្មេងខ្លាំងអត់ទោបើខ្ញុំមើលច្រឡំមិនបានប៉ុន្មានផងស្រាប់តែអ្នកលេង Facebook ជាច្រើនបានបញ្ចេញយោបល់លើរូបថតនេះសូម្បីតែអ្នកលេង Facebook ដូចជាលោកផែងវណ្ណាលោកវិលៀមគួងតារាចម្រៀងម៉ៃសកុនជាដើមជាពិសេសសារព័ត៌មានបានផ្សព្វផ្សាយប្រងព្រៀនឥឡូវចំងល់នេះត្រូវបានលាតត្រដាងហើយមុខក្មេងប៉ុន្តែមានកូន3ហើយដោយក្មេងយើងតែងតែថាគុំវាយតម្លៃមនុស្សត្រឹមតែសម្បកក្រៅព្រោះថាលោកវិរៈសិន័យមានប្រពន្ធនិងកូនរួចហើយប៉ុន្តែមកពីធម្មជាតិទៅមើលទៅដោយគាត់ក្មេងចាគឺថារឿងនេះកំពុងតែល្បីខ្លាំងមែនទែននៅក្នុងបណ្ដាញសង្គម Facebook មានការសារតតគ្នាក៏ដូចជាបញ្ចេញនៅមតិយោបល់ផ្សេងផ្សេងគ្នាទាំងអស់តែម្ដងដោយ account មួយគាត់បានសរសេរថាប៉ូលីសនឹងកូន3ហើយហើយអ្នកខ្លះទៀតគាត់ថាសាច់ចាំណាស់កូន3ហើយនៅតែក្មេងហើយអ្នកខ្លះទៀតក៏បាននិយាយថាមនុស្សទៀបតឿសាច់ចាំណាស់បងបងតាមរយៈរូបភាពមួយសន្លឹកនេះបានធ្វើឲ្យបងប្អូនយើងជាច្រើនបានបញ្ចេញមតិដែលលើកឡើងថានៅក្មេងសោះប៉ុន្តែមានសាក់ពាក់ឡើងពេញស្មាតែម្ដងប្រហែលជាឡើងតាមខ្សែហើយមើលទៅនេះគឺជាមតិមួយចំនួនធំដែលបានលើកឡើងជាការពិតណាស់បងប្អូនតាមរយៈរូបភាពមួយសន្លឹកនេះយើងក៏គិតថាគាត់គឺពិតជាក្មេងខ្លាំងមែនទែនប៉ុន្តែការពិតទៅគឺគាត់មានអាយុច្រើនគួរសមដែរហើយគឺបានរៀបការមានប្រពន្ធកូន3នាក់រួចទៅហើយយ៉ាងណាមិញព័ត៌មាននេះនឹងអាប់ដេតបែបណាយើងនឹងតាមដានបន្តទៀតចាអរគុណបងប្អូនទាំងអស់គ្នាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា